ញ្ញាធិបតីវៀតណាមចាប់ខ្លួនបណ្ដឹងភ្នាល់បាលដែលមានទឹកប្រាក់ 60.5 លានដុល្លារ។ផ្ញើប្រាក់ទៅមនុស្សជាទីស្រឡាញ់ជាមួយមុខងារវិញទៅវិញតាមរយៈវិញអេបបានដល់ទៅ 20,000 ដុល្លារក្នុងមួយថ្ងៃ។មនុស្សជាច្រើនអ្នកនៅទីក្រុងហូជីមិញត្រូវបានចាប់ខ្លួនដោយពាក់ព័ន្ធនឹងល្បែងភ្នាល់បាលខុសច្បាប់ដែលមានទឹកប្រាក់ 1.3 លានដុល្លារដែលស្មើនឹង 65 ខ្វៀសសាយ 61 លានដុល្លារអាមេរិក។ប្រធាននាយកដ្ឋានប្រមត្តនៅវៀតណាមបាននិយាយថាមន្ត្រីជាង 100 នាក់ត្រូវបានបញ្ជូនទៅចាប់ខ្លួនជនសង្ស័យឈ្មោះបៃតនអានអាយុ 31 ឆ្នាំដែលជាមេខ្លោងរួមជាមួយមនុស្សជាង 20នាក់ផ្សេងទៀតការពីថ្ងៃទី 13 ខែមិថុនា។ប៉ូលីសបានរកឃើញអាវុធជាច្រើនដូចជាកាំភ្លើងកាំបិតនិងគ្រាប់កាំភ្លើងក៏ដូចជាឧបករណ៍សម្រាប់ភ្នាល់បាល់មួយចំនួន។ក្រុមខាងលើមានគ្នាប្រហែល 50 នាក
ចំនួន 1.3 ត្រីលានដុំតាមរយៈការភ្នាល់បាល់ក្នុងរយៈពេល 2 ឆ្នាំនៃប្រតិបត្តិការរបស់ពួកគេលោកអាននឹងសមាជិកក្រុមផ្សេងទៀតកំពុងស្ថិតនៅក្រោមការស៊ើបអង្កេតចំពោះការរៀបចំល្បែងស៊ីសងព្រមទាំងរក្សាទុកនិងប្រើប្រាស់អាវុធខុសច្បាប់ខណៈរដ្ឋាភិបាលវៀតណាមអនុញ្ញាតឲ្យមនុស្សដែលមានអាយុលើសពី 26 ឆ្នាំជាមួយនឹងប្រាក់ចំណូលប្រចាំខែយ៉ាងហោចណាស់ 10 លានដុំដែលស្មើនឹង 400 សែ40ដុល្លារអាចលេងល្បែងន